ជាក់ស្ដែងនៅព្រឹកថ្ងៃនេះគឺព្រះវិហារឧត្តមមានជ័យប្រទីមានជ័យកំពុងធ្លាក់ភ្លៀងខ្លាំងអញ្ចឹងថ្ងៃម្សិលមិញប្រទីមានជ័យក៏ធ្លាក់ភ្លៀងដែរដោយមានហេតុការភ្លៀងធ្លាក់ខ្លាំងមានរន្ទះបាញ់បណ្ដាលឲ្យសត្វគោរបស់ប្រជាពលរដ្ឋនឹងត្រូវបានងាប់ផងដែរសត្វគោ3ក្បាលត្រូវបានរន្ទះបាញ់ងាប់នៅកណ្ដាលស្រែពេលដែលមេឃធ្លាក់ភ្លៀងខ្លាំងលាយឡំដោយរន្ទះការពីល្ងាចមិញនេះផ្ទាល់តែម្ដងនៅភូមិរោគខំស្ពានស្រែងស្រុកភ្នំស្រុកម្ចាស់គោគឺមានអាយុ57ឆ្នាំហើយគាត់នោះនៅកន្លែងកាត់ហែកខាងលើហើយគោរបស់គាត់បានងាប់3ក្បាលបន្ទាប់ពីកំពុងតែស៊ីស្មៅនៅកណ្ដាលស្រែចា៎នេះគឺជារឿងទី1តកតងជាមួយនឹងភ្លៀងផ្គររន្ទះយើងក៏លើកទៅមើលរឿងទី2តកតងទៅនឹងភ្លៀងផ្គររន្ទះដូចគ្នាដែលបានកាត់ឡើងនៅក្នុងខេត្តបាត់ដំបងគឺភ្លៀងមួយមេធំបង្កជារន្ទះបាញ់ចំបរិសម្នាក់ស្លាប់យ៉ាងអណ័យអធមភ្លៀងធ្លាក់មួយមេធំបង្កជារន្ទះនៅក្នុងស្រុកបាវលបានបាញ់ចំបរិសម្នាក់បណ្ដាលឲ្យស្លាប់ភ្លៀងភ្លៀងសមត្ថកិច្ចបានបញ្ជាក់ថាហេតុការណ៍នេះគឺបានកាត់ឡើងនៅវេលាម៉ោង5ល្ងាចថ្ងៃម្សិលមិញនេះដែរនៅក្នុងភូមិសាស្ត្រស្រុកបាវលខេត្តបាត់ដំបងមុនពេលកាត់ហេតុគឺមានភ្លៀងធ្លាក់មួយមេធំធ្លាក់គ្របដណ្ដប់លើឃុំចំនួន2គឺមានឃុំលវៀនិងឃុំក្ដុលតាហែនក្នុងស្រុកបាវលជាមួយគ្នានោះលំនៅឋានរបស់ប្រជាពលរដ្ឋ4ខ្នងបានរងការខូចខាតធ្ងន់ធ្ងរហើយមួយចំនួនទៀតបានរងការខូចខាតស្រាលហើយបរិសម្នាក់ដែលមានវ័យ48ឆ្នាំរូបនេះគឺបានស្លាប់ដោយសារតែរន្ទះបាញ់បច្ចុប្បន្នរឿងរ៉ាវនៅខាងខេត្តបាត់ដំបងយើងទៅមើលខាងខេត្តពោធិ៍សាត់ឯនោះវិញភ្លៀងលាយឡំទៅដោយខ្យល់ខ្លាំងបានរលំដើមឈើនៅក្បែរចិញ្ចើមផ្លូវសង្កត់លើម៉ូតូអ្នកធ្វើដំណើរបណ្ដាលឲ្យមានអ្នកស្លាប់ម្នាក់និងរបួស2នាក់យុវជនម្នាក់បានស្លាប់ចំណែកឯម្នាក់ទៀតបានរងរបួសធ្ងន់ដោយសារតែដើមឈើរលំសង្កត់លើខណៈកំពុងជិះម៉ូតូនៅតាមដងផ្លូវជាមួយនឹងមេឃកំពុងភ្លៀងលាយឡំទៅដោយខ្យល់ខ្លាំងហេតុការណ៍នេះបានកើតឡើងនៅវេលាម៉ោង5ល្ងាចមិញនេះដែរនៅលើកំណត់ផ្លូវជាតិលេខ55ចន្លោះគីឡូម៉ែត្រលេខ151និង152ត្រង់ចំណុចស្ទឹងកាច់ក្នុងភូមិឯកភាពឃុំថ្មដាស្រុកវាលវែងខេត្តពោធិ៍សាត់យុវជនដែលស្លាប់មានអាយុ21ឆ្នាំជាអ្នកបើកម៉ូតូនឹងម្នាក់ទៀតមានអាយុ19ឆ្នាំជាអ្នករួមដំណើររងរបួសធ្ងន់ដោយបាក់ដៃខាងស្ដាំអ្នកទាំងពីររស់នៅក្នុងភូមិដីក្រហមឃុំអន្លង់លៀបចាសសុំទោសឃុំអន្លង់រៀបស្រុកវាលវែងខេត្តពោធិ៍សាត់បច្ចុប្បន្នរឿងរ៉ាវនៅខាងខេត្តពោធិ៍សាត់យើងទៅមើលខាងខេត្តប៉ៃលិនឯនោះវិញក៏ជួបហេតុការណ៍ស្រដៀងគ្នានេះដែរគឺភ្លៀងលាយឡំទៅដោយផ្គររន្ទះខ្យល់កន្ត្រាក់បង្កើតជារន្ទះបាញ់ចំសត្វគោងាប់7ក្បាលនៅក្នុងក្រោលសត្វគោ7ក្បាលដែលនៅក្នុងក្រោលពេលមេកំពុងភ្លៀងត្រូវរន្ទះបាញ់ងាប់ទូយបាញ់ក្នុងក្រោលហ្មងបាញ់ក្នុងក្រោលសំនៀងល្អហើយដែលមិនរៀលដាលទៅដល់មនុស្សហេតុការណ៍នេះបានកើតឡើងនៅល្ងាចថ្ងៃម្សិលមិញនេះដូចគ្នាម៉ោង5ដូចគ្នាថ្ងៃម្សិលមិញដូចគ្នាចម្លែកមែនតើនៅក្នុងចំណុចភ្នំបាយសីភូមិបាយសីឃុំស្ទឹងត្រង់ស្រុកសាលាក្រៅខេត្តប៉ៃលិនសមត្ថកិច្ចបានឲ្យដឹងថានៅម៉ោង5ល្ងាចមិញនេះមានភ្លៀងលាយឡំទៅដោយ
ខ្យល់កន្ត្រាក់ផ្គររន្ទះបានកើតជារន្ទះបាញ់បាញ់ចំសត្វគោមួយក្រោល7ក្បាលងាប់នៅក្នុងភូមិគុំខាងលើផ្ទាល់តែម្ដងចាម្ចាស់គោគឺអាយុ47ឆ្នាំរស់នៅភូមិកាត់ហាច់ខាងលើអូយស្ដាយអាណិតគាត់ណាបាញ់នៅក្នុងក្រោលនៅផ្ទះហើយហ្នឹងណាអូខេអឺបច្ចុប្បន្នរឿងរ៉ាវគ្រោះធម្មជាតិនេះយើងបន្តទៅរឿងមួយទៀតនៅខាងខេត្តបាត់ដំបងរឿងនេះប្រហែលជាមេនៅចាំបងប្អូនទស្សនិកជនក៏ចាំដែរដែលទេសនាមកយើងគឺរឿងថាក្មេងតូចតូចគាត់ទៅលេងតោងផ្ទះលោកតាប្រភូមិនៅខាងមុខផ្ទះហ៎បាទມັນសកាត់ស្លាប់ម្នាក់ឥឡូវកើតទៀតហើយនេះនៅខាងខេត្តបាត់ដំបងនឹងគាត់ទំតាអាយុ3ឆ្នាំទេកូនក្មេងគាត់ទៅយុទ្ធតោងទេវតាឬក៏ព្រះភូមិព្រះភូមិអញ្ចឹងតកតងទៅនឹងករណីនេះគឺអូវាធ្លាក់អាលើចាព្រោះតយុទ្ធតោងអាលើនឹងតោងដើម្បីលើកជើងហ៎លើកជើងយល់បាក់ពើកហ៎អឺតាមពិតអានឹងអត់បិទស៊ីម៉ង់ណែតាមពិតបិទក៏ត្រូវតែលម្អើដែរព្រោះវាអត់មានអីជាប់ទេយូរហើយណែដោយសារអាលើវាធំអាជើងវាទូចហើយដល់ពេលក្មេងគាត់ទៅយុទ្ធថែមតម្ងន់គាត់ឧទាហរណ៍10គីឡូទៅវាអត់មានអីជាប់ទេអញ្ចឹងធ្លាក់មកបាក់កកចាក្មេងធ្លាក់មកសកាត់ហ្មងវាទៅបតោងចាទៅបតោងហើយរឿងនេះគឺវាមិនមែនជារឿងទី1ទេបានន័យថាធ្លាប់កើតនៅក្នុងប្រទេសយើងហើយឥឡូវកើតនៅណានេះនៅខាងខេត្តបាត់ដំបងគឺនៅក្នុងក្រមទី20ភូមិត្រាងឃុំអូតាគីស្រុកថ្មគោលថ្មគោលណាចាអឺក្មេង3ឆ្នាំតាំពុតអត់ដឹងអីទេអត់ដឹងថាគ្រោះថ្នាក់ជាអីទេអញ្ចឹងអាណាព្យាបាលគួរតែឃើញហើយគឺត្រូវតែខាត់គឺត្រូវតែទាញចេញកុំឲ្យវាទៅជារឿងអកុសលខាតពេលវេលាដែលយើងយើងទៅលេងលុយឲ្យលូតប្រទេងបតោងទៅហើយដូចថាក្មេងច្រើននៅទៅដើរលេងនៅរបងក្នុងមិនមែនតែម្នាក់ទេគឺមានតែម្នាក់ហ្នឹងទៅប្រទេងបតោងចាឡើយធំឡើយទៅអញ្ចឹងទៅបាទពេលមកដល់ខ្ញុំងាកមកមើលរឿងជំនួយបន្តិចដោយសារតែខ្ញុំថ្ងៃមុនជួយទៅខាងកាចេះខាងកាចេះដែលជំនួយទៅខាងស្រុកចិត្តបុរីថ្ងៃមុនហ្នឹងគឺប្រពន្ធស្លាប់ចោលកូន3នាក់បន្សល់ទុកប្តីនៅផ្ទះដីជួលគេប៉ុន្តែក្រោយមកយើងលើកឡើងអំពីថាកូនហ្នឹងអត់មានសម្បត្តិកំណើតទៅសាលាទៅអីទេប៉ុន្តែក្រោយមកយើងឃើញមានការបកស្រាយពីលោកមេឃុំនៅស្រុកចិត្តបុរីហ្នឹងគឺលោកបានបកស្រាយថាតកតងជាមួយនឹងសម្បត្តិកំណើតកូន3នាក់ហ្នឹងគឺតាមពិតទៅអត់ពិតទេមិនមែនថាអញ្ញាធមមិនមកយកចិត្តទុកដាក់រឿងសម្បត្តិកំណើតហ្នឹងទេខាងលោកមេឃុំនៅខាងនោះក៏លោកបានលើកឡើងថាណែតាមពិតទៅគ្រួសារហ្នឹងគាត់មានប្តី3ទៅហើយដីចុងក្រោយហ្នឹងគឺជាប្តីទី3កូន3នាក់កូនហ្នឹងគឺបានរៀនឯទាំងអស់បាទប៉ុន្តែក្រោយមកបានប្តីមកក្រោយនេះទៀតគឺអាសបុតអតមករៀននៅឡើយផ្សេងផ្សេងអញ្ចឹងទៅប៉ុន្តែសបុតកំណើតហ្នឹងជាមិនដឹងជាទៅណាបាត់បាទបាត់ប៉ុន្តែទោះបីបាត់ក៏ដោយប៉ុន្តែដោយសារលពុកនេះសវឹងអ៊ូបនូពេកហើយនឹងណាមួយក៏ញៀនឆ្នាំទៅទៀតបាទអញ្ចឹងទៅវាពិបាកក្នុងការគ្រប់គ្រងរបស់អាជ្ញាធរណាចឹងគាត់លោកមេឃុំក៏គាត់បកស្រាយមកវិញថាមិនមែនរឿងមិនយកចិត្តទុកដាក់ជាមួយនឹងគ្រួសារដែលលំបាកហើយរឿងធ្វើលិខិតនៅសភៅគ្រួសារឬក៏សម្បត្តិកំណើតអីហ្នឹងមិនមែនដោយការលើកឡើងរបស់គាត់និយាយទេតាមពិតគឺគាត់មានទាំងអស់ត
តែដោយសារតែគាត់ទៅវិញទេដែលជាមនុស្សដែលគេថារស់នៅក្នុងតំបន់ហ្នឹងគឺបញ្ហាផឹកស៊ីអត់ដឹងពេលវេលាហ្នឹងហើយញៀនឆ្នាំមានអីចឹងទៅនេះតាមលោកមេឃុំលោកយាយប៉ុន្តែអ្វីដែលខ្ញុំអាសូរគឺថាឥឡូវបើសិនជាកូនហ្នឹងយើងមើលទៅនៅជាមួយឪពុកឃើញថាវាអត់មានអនាគតតើអាចឲ្យមកនៅជាមួយនឹងអង្គការក្រៅរដ្ឋាភិបាលដែលគេអាចបីបាច់ថែរក្សាបានដែរអត់លោកមេឃុំលោកសួរមើលនឹងអរគុណហើយដែលបានបកស្រាយតបប៉ុន្តែខ្ញុំចង់បានប៉ុណ្ណេះថាតើសួរគូសានឹងមើលថាតើគាត់អាចឲ្យកូននឹងមកនៅជាមួយនឹងអង្គការក្រៅរដ្ឋាភិបាលណាមួយដែលគេចង់យកមកចិញ្ចឹមដើម្បីឲ្យកូននឹងមានអនាគតល្អអត់បាទប៉ុណ្្នឹងទៅហ្នឹងហើយបាទខ្ញុំទទួលយកចំពោះការបកស្រាយរបស់លោកមេឃុំណាទទួលយកអូខេសម្រាប់ខ្ញុំគាំទ្រការលើកឡើងរបស់ពេលពីខាងដើមបាញ់មិញថាមានអង្គការណាមួយដែលអាចយកក្មេងទាំង3នាក់ហ្នឹងឲ្យបាទយើងចាំបីបាច់ពីព្រោះបើសិនជាស្ដាប់មើលទៅឪពុកគាត់អញ្ចឹងព្រោះមានកូនស្រីធំមួយដែរណាហ្នឹងហើយមានកូនស្រីមួយដែរចាំប្រាំពីទី1សុខភាពគាត់អនាគតគាត់ហើយគ្មានមានកូនប្រុស2នាក់ទៀតទូទូអញ្ចឹងណា